ផលិតផលសំខាន់ៗនៅក្នុងរោងចក្រលោកគ្រូស៊ូសេងហូគឺស្រ័យស្មស្ពីរយណាចាសម្រាប់បងបងណែដែលពួកមានបញ្ហាទឹកនោមផ្អែមលើឈាមដុំសាច់ដុំគីរោគស្ត្រីគ្រប់ភេទជំងឺទូទៅក្រពះពោះវៀនចាគឺគាត់អាចសាប់ហើយជាមួយប្រភេទស្រ័យស្មស្ពីរយណាបានដែលសម្រាប់ឥឡូវគឺខារោងចក្រក៏មានបញ្ចុះតម្លៃ 50%ដែរគឺមួយគីឡូមួយរយដុល្លារ2គីឡូគឺថែមជូនបងប្អូនកន្លះគីឡូ 3 គីឡូថែមជូន1គីឡូ 5គីឡូថែមជូនបងប្អូន2គីឡូចាសម្រាប់ឥឡូវគឺខារោងចក្រក៏មានបញ្ចុះតម្លៃ 20%ដែរគឺមួយគីឡូប្រាំគីឡូថែមជូនបងប្អូនពីរគីឡូចាសម្រាប់បងប្អូនណាដែលគាត់មានបញ្ហាលើកគីឡូឡើងច្រើនពិបាកក្នុងការស្លៀកពាក់ទៅណាមកណាហើយគឺស្លៀកពាក់ហែងស្អាតចឹងចង់បានគីឡូស្រក់ដូចគេដុំសាច់ដុំដៃដុំជើងធំធំចឹងណាមួយទៀតគឺបងប្អូនណាសម្រាប់បងប្អូនណាដែលគាត់ពិបាកក្នុងការបត់ជើងទៅលើមួយគឺគាត់អាចមិនសាប់ហើយជាមួយប្រភេទដំណាប់ផ្លាំនេះបានចាសម្រាប់ដំណាប់ផ្លាំនេះផងដែរគឺមួយប្រអប់30ដុល្
phơi phết soi cái liếng cứ có anh mà sạp hơi chỉ một phết chấm nằm tăng tật đi bán trà xâm rạp chấm nằm băng tật đi phong đá cứ mua cần chọc xam sắp đà lá vi cần chọc học sắp đà lá hai bong bong hai bong bong mua cần chọc thiền thiền xâm rạp xa mấy hai đi phong đá cứ mua đọc xam sắp đà lá vi đọc cứ học sắp đà lá cứ tham một chút bong bong mua đọc phiền phiền trà chắc xâm rạp bong bong đá để cô trong bác cứ có ai chát chỗ phết bán cứ ở phết lực rù xưa sánh hùa trà hay được có kho tam lấy tù sắp cồng không tua trà nên chỉ tu sắp được bao ở khang cồng không tua xâm rạp bán anh hồn vậy ạ.